Campbell Farm ចាប់បើកឆ្នាំ2010មានសេវាកម្មលក់ទុនសាយលក់កដោប្រាំងលក់ Rabbit Accessory និងមានសេវាកម្មថែទាំថាយើងចិញ្ចឹមដំបូងមានលក្ខណៈជាបច្ចេកទេសធំដុំអីទេយើងឲ្យស៊ីតកួនឲ្យស៊ីជាសើបដោះចារបស់ធម្មជាតិឲ្យយើងរកមកបានឲ្យវាស៊ីទៅចូលដល់ឆ្នាំ2013ចុងឆ្នាំហ្នឹងគឺយើងជួបផលវិបាកធ្ងន់ធ្ងរដោយសារពេលហ្នឹងយើងចិញ្ចឹមវាងាប់ម្ដងចូល200ក្បាលបងខ្ញុំសាយដែលយើងប្រកាត់បានហើយយើងទុកតាមពីទូចមករហូតដល់យើងប្រកាត់បានហើយរហូតដល់វាផើមទៀតចាំតាំងថ្ងៃវាកើតហ៎បងវាចាប់តាមងាប់ពេលហ្នឹងគឺថាយើងអង្គុយយើងអត់ចេញហ្មងពូសាញ់ខ្ញុំក៏ថាយើងត្រូវទៅមុខទៀតយើងអាចប្រជុំបានទេអាចប្រជុំធំនឹងបានដែរដោយសារយើងចេះច្រើនដែរបងពេលហ្នឹងយើងចេះច្រើនដែរយើងចេះរបៀបថែមើលកូនមើលអីវាច្រើនហើយតែគ្រាន់ថាអត់តនកម្មមួយដែលវាឈឺងាប់យើងអត់តន់ស្វែងយល់ពីមូលហេតុច្បាស់លាស់អញ្ចឹងយើងត្រូវរកចំណុចឲ្យឃើញសិនហើយចំណុចហ្នឹងឲ្យឃើញហើយពេលហ្នឹងយើងចាប់ដើមដឹងហើយថាដោយសារមូលហេតុអីដោយសារមូលហេតុអីហើយបានយើងចាប់ដើមបន្តទៅមុខទៀតរឿងមួយទៀតដែលសំខាន់មួយទៀតហ្នឹងគឺដោយសារអាជីវកម្មចិញ្ចឹមទុនសាយនៅស្រុកខ្មែរគឺអត់មានយើងចង់ធ្វើអ្វីគេអត់មានណាបងដំបងគេបំផុតអាចថាដំបងគេបំផុតតែពេលយើងចាប់ដើមផ្សព្វផ្សាយច្រើនទៅច្រើនទៅមានអ្នកចាប់អារម្មណ៍ច្រើនទុនសាយយើងមានឥឡូវនេះបើយើងហប់ទាំងទឹកទាំងធំអីហ្នឹងវាចូល7 8ក្បាលហើយតែបើធំធំសុទ្ធហ្នឹងវាប្រហែលជា500អីទេចាហើយបើកដៅប្រាំងហ្នឹងទានាភិកហ្នឹងយើងប្រហែលជាលើ100ក្បាលបើសិនជាយុវវ័យជំនាន់ក្រោយគាត់ចង់ start up business ដំបូងឡើយយើងកំលប់លុនចាតែយើងលប់លុនបើយើងបើសិនតែយើងដួលក៏ដួលយ៉ាងធ្ងន់ដែរតែបើយើងចាប់ដាក់ពីតិចទៅបើយើងដួលក៏វាស្រាលណាបងណាហើយប៉ុន្តែគាត់ត្រូវតកិតពីហានិភ័យដែរចាយើងធ្វើតាមលទ្ធភាពផងយើងធ្វើបានប៉ុណ្ណាយើងយកប៉ុណ្ណឹងប៉ុន្តែថ្ងៃមុខយើងត្រូវតែមានគម្រោងបង្កើតបន្ថែមទៀតចង់និយាយថាយើងពង្រឹងហើយយើងពង្រឹងបន្ថែមទៀត